សង្គមឬវិទ្យាសាស្ត្រវិទ្យាសាស្ត្រឬសង្គមបាទអញ្ចឹងវីដេអូនេះគឺសំខាន់មែនតើក្នុងការរើសមុខវិជ្ជាសង្គមឬក៏វិទ្យាសាស្ត្រសម្រាប់កូនសិស្សថ្នាក់ទី10ដល់មុខ12ថ្មីហ្នឹងហើយតើអញ្ចឹងហេតុតែបានគ្រូយកចំណុចនេះមកបញ្យលពួកយើងដោយសារតែគ្រូចង់ណែនាំបែបថាឲ្យយើងបានគិតថារើសសង្គមឬក៏រើសវិជ្ជាសាស្ត្រអញ្ចឹងទាំងសង្គមទាំងវិជ្ជាសាស្ត្រគឺល្អទាំងអស់ល្អទាំងសក់ល្អទាំងវិជ្ជាសាស្ត្រល្អទាំងសង្គមអញ្ចឹងណាអញ្ចឹងមិនមែនថាអូគ្រូមករើសអានសង្គមឬអានវិជ្ជាសាស្ត្រគាត់តែមកណែនាំបញ្យលឲ្យពួកយើងបានយល់ទាំងអស់គ្នាតើអញ្ចឹងក៏យើងមុននឹងរើសសង្គមឬវិទ្យាសាស្ត្រយើងត្រូវគិតសិនថាតាំងថ្ងៃក្រោយទៅចប់ទី2ទៅតើយើងចង់រៀនមុខជំនាញអីនៅសាកលមុខជំនាញមេរៀនឬក៏មុខជំនាញវិទ្យាសាស្ត្រខាងគិតលេខតើឥឡូវគ្រូមកប្រាប់ថាតាមមុខវិជ្ជាសង្គមដែលអាចរៀននៅសាកលបានហ្នឹងគឺទាក់ទងមេរៀនហ្នឹងគឺមានជាគោលគោលមានអីគេខ្លះចឹងណាតើអញ្ចឹងយើងក៏យើងសួរខ្លួនឯងថាឥឡូវថ្ងៃក្រោយទៅឥឡូវយើងកំពុងរៀនទី10ទី1គឺយើងត្រូវគិតទៅហើយថ្ងៃក្រោយទៅយើងចង់រៀនមុខជំនាញអីប៉ុន្តែបាក់ថងថាពេលខ្លះកូនសិស្សដឹងថាខ្លួនឯងចង់មានមុខជំនាញអីទេត្រូវអត់តើឥឡូវយើងចាំនិយាយទៀតឥឡូវគ្រូមកបញ្យលខែសិនតើអញ្ចឹងចំពោះមុខវិជ្ជាមេរៀនឬក៏សាសសង្គមអញ្ចឹងណាពេលឡើងដល់សកលទៅគួរទៅរៀនមុខវិជ្ជាអីអានេះមិនមែនគួរព្រោះខ្ញុំប្រាប់ថានៅសកលមុខវិជ្ជាដែរព្រោះមេរៀនច្រើនយើងអាចរៀនហ្នឹងទៅគឺត្រូវដូចជាច្បាប់ច្បាប់មានមេធាវីមានចៅក្រមមានតុលាការមានអីអញ្ចឹងណាទេសចរអាហ្នឹងគឺព្រោះមេរៀនសតហ្មងវាអត់ស្ូវប្រើកណិតអីអញ្ចឹងណាចិត្តវិជ្ជាទស្សនវិជ្ជាគ្រូខាងមេរៀនផ្នែកប្រវត្តិភូមិពលរដ្ឋអីអញ្ចឹងទៅឲ្យតែមុខវិជ្ជាណាដែលព្រមរៀនសុទ្ធគឺសិស្សសង្គមអាចរៀនបានដែលជាសារតែអត់ប្រើកណិតប្រើរូបគីមីជីវអីទេចំពោះមុខវិជ្ជាគិតលេខឬក៏មុខវិជ្ជាវិទ្យាសាស្ត្រវិញអញ្ចឹងរៀនទលំទលាយរៀននេះគេបានខ្លះអាចរៀនប៉ែតវិស្វកម្មមានសំណង់មានអគ្គិសនីមេកានិកគីមីចំណីអាហារចុចចុចអីចឹងទៅសុទ្ធតែមុខវិជ្ជាដែលប្រើការគិតលេខច្រើន IT គូប្លង់រៀនគ្រូផ្នែកវិទ្យាសាស្ត្រកណិតរូបគីមីជីវៈហើយសំខាន់គឺវិទ្យាសាស្ត្រហៀងទលំទលាយរៀនបានគ្រប់យ៉ាងហ្មងសេដ្ឋកិច្ចគ្រប់គ្រងគណនេយ្យពាណិជ្ជកម្មណានេះគឺទីចាំគឺប្រើកណិតជាគោលហើយគេថាយានកណិតគឺយើងប្រើបានច្រើនចឹងណានេះគ្រូគាត់ដែរវិភាគបញ្យលឲ្យពួកយើងបានយល់អញ្ចឹងមានន័យថារើសវិជ្ជាសាស្ត្រហ្នឹងគឺឱកាសទលំទលាយមានន័យថាយើងចង់រៀនមុខវិជ្ជាគិតលេខក៏បានចង់រៀនមុខវិជ្ជាខាងសង្គមវិញក៏បានដែរនៅពេលដែលយើងរើសវិជ្ជាសាស្ត្រប៉ុន្តែបើសិនជាយើងរើសសង្គមមកថាយើងរើសសង្គមអីប៉ុន្តែដល់ពេលចង់ចង់ក្រោយពេលចាប់បាក់ដុកយើងចង់រៀនខាងពេទ្យចង់រៀនខាង IT អាហ្នឹងគឺពិបាកដោយសារតែមុខជំនាញពេទ្យ IT វិស្វករណានេះហ្នឹងគឺប្រើមុខវិជ្ជាគណិតវិទ្យាអមគជាសាស្ត្រគិតលេខហ្នឹងច្រើនអញ្ចឹងបើសិនជាយើងរៀនចាប់រៀនខាងសង្គមប៉ុន្តែចង់ក្រោយចង់រៀនខាងមុខជាសាស្ត្រវិញគឺពិបាកប៉ុន្តែបើសិនយើងរៀនខាងវិទ្យាសាស្ត្រពីទី2មកយើងលើវិទ្យាសាស្ត្រយើងចង់រៀនខាងសង្គមក៏បានដែរថាវាទលំទលាយចង់រៀនអីក៏បានដែរអញ្ចឹងសរុបទៅវិទ្យាសាស្ត្រគឺទលំទលាយជាងសង្គមដោយសារតែវិទ្យាសាស្ត្រគឺខាងគិតលេខប៉ុន្តែមុខជាមិនរៀនគឺយើងអាចទៅរៀនបានដែរតាំងចឹងមួយទៀតហើយឱកាសហើយផ្នែកជាសង្គមព្រមរីមិនខ្លះដោយសារតែយើងមកថាយើងចង់ប្រឡងហាប់កូននៅសកលពីចាំគេដឹងតែប្រឡងកណិតតែកណិតដឹងតែគេប្រឡងអញ្ចឹងបើសិនជាយើងនៅសង្គមមិនថាយើងអត់សូវបានរៀនកណិតឲ្យខ្លាំងហ្មងអញ្ចឹងយើងអាចកណិតរៀងខ្សោយគេអញ្ចឹងឱកាសការប្រឡងក៏ពិបាកក្នុងការឈ្នះប្រជែងឈ្នះគេដែរតែបើយើងទៅជាសាសយើងខំមករៀនយើងចេះកណិតរូបគីមីជីវៈច្រើនអញ្ចឹងឱកាសទទួលបានអាហារកោប្រឡងប្រជែងផ្សេងៗគឺយើងមានឱកាសបានច្រើនដែរមកថាប្រឡងប្រជែងនៅសកលជួអាហារកោគេដឹងតែប្រឡងចេញកណិតហើយកណិតគឺច្រើនគឺកណិតជាគោលហើយហើយបើសិនយើងចង់ប្រឡងអាហារកោទៅរៀននៅបរទេសទៅចិនទៅវៀតណាមទៅថៃទៅជប៉ុនទៅណាណាអញ្ចឹងណាគេដឹងតែប្រឡងកណិតជាគោលហើយហើយកណិតនឹងអង់គ្លេសថាអង់គ្លេសគេប្រឡងដែរប៉ុន្តែកណិតគេចាំបាច់ត្រូវទៅប្រឡងហើយនឹងអង់គ្លេសហើយពេលខ្លះវាអាចប្រឡងរូបគីមីខាងទៀតអញ្ចឹងណាតែបើសិនយើងឃើញអាចជាក់ស្ដែងទៅនៅពេលដែលយើងទៅវិទ្យាសាស្ត្រគឺអញ្ចឹងយើងចេះបានច្រើនស្បែកទៅប្រឡងគ្រូមកថាប្រឡងគ្រូនោះប្រឡងគ្រូបឋមក៏គេនៅតែប្រឡងមុខវិជ្ជាកណិតជាគោលដែរអញ្ចឹងបើសិនយើងទៅវិទ្យាសាស្ត្រគឺវាទៅទៅអញ្ចឹងអញ្ចឹងគ្រូមិនត្រូវអានសង្គមទេគ្រាន់ណែនាំពួកយើងថាបើសិនយើងចង់ទៅវិទ្យាសាស្ត្រតើយើងផងរៀនមុខវិជ្ជាវិទ្យាសាស្ត្រពីថ្នាក់តូចតូចមកថ្នាក់ក្រោមក្រោមមកអញ្ចឹងណាយើងមិនបោះបង់មុខវិជ្ជាផ្សេងថាយើងផងរៀនគ្រប់មុខតែមុខវិជ្ជាវិទ្យាសាស្ត្រយើងផងរៀនវិជ្ជាគោលទៅក្បោ
គ្រូខ្លាចបារម្ភមួយអានេះគ្រូនិយាយបារម្ភចំពោះសិស្សខ្លះណាហើយគ្រូក៏លើកទឹកចិត្តគ្រូមិនបន្ទោសទេពេលខ្លះសិស្សយល់ថាអញ្ចឹងគិតថាហ៊ានសង្គមទៅវាប្រឡងរៀនបាក់ឌុបអត់សូវពិបាកអញ្ចឹងប្រឡងជាប់ស្រួលចាំចប់បាក់ឌុបហើយចាំរៀនពេទ្យឬសកលវិញបើគិតអញ្ចឹងខុសណាគ្រូគ្រាន់តែលើកទឹកចិត្តពួកយើងថារៀនគិតឡើងវិញបើសិនយើងរើសសង្គមដើម្បីគ្រាន់តែគិតវិទ្យាសាស្ត្រហើយចង់ប្រឡងជាប់បាក់ឌុបស្រួលហើយចុងក្រោយយើងចង់រៀនខាងវិស្វករចង់រៀនពេទ្យអីគឺពិបាករៀនណាស់តើយើងជាប់បាក់ឌុបខាងសង្គមហើយយើងខ្សោយវិទ្យាសាស្ត្របាត់ហើយតែពេលយើងចង់រៀនពេទ្យចង់រៀនវិស្វករចង់រៀនមុខជំនាញគិតលេខអីអញ្ចឹង IT អញ្ចឹងគឺពិបាករៀនវិសាតែយើងអាចបានសូវផ្ដោតទៅលើវិទ្យាសាស្ត្រកាពីអឺថាវិទ្យាល័យអញ្ចឹងធ្វើយើងអត់សូវប្រកាន់មុខវិជ្ជាហ្នឹងវាយើងរៀនខាងវិទ្យាសាស្ត្រគឺពិបាករៀនមែនតើអញ្ចឹងគ្រូលើកទឹកចិត្តពួកយើងថាផាងរៀនចាប់ពីថ្នាក់តូចតូចមកជាសិស្សថ្នាក់ទី10 11 12ថ្មីហ្នឹងគឺយើងផាងរៀនតើនៅពេលយើងចេះទី10 11 12ថ្មីដើមឆ្នាំអញ្ចឹងយើងផាងរៀនបានច្រើននេះទៅយើងប្រកាន់មុខវិជ្ជាវិទ្យាសាស្ត្រអញ្ចឹងយើងទៅវិទ្យាសាស្ត្រឲ្យខំប្រឡងវិទ្យាសាស្ត្រក៏អត់ពិបាកដែរចុះថាយើងកុំគិតថាវិទ្យាសាស្ត្រពិបាកប្រឡងអត់គណិតលោកគីមីជាងពិបាករៀនពិបាកអីតើប៉ិនវាពិបាកមែនទៅពេលយើងអត់ចេះអីសោះចឹងបើសិនយើងផងនេះពីថ្នាក់តូចតូចមក7 8 9 10 11មកហើយយើងចេះច្រើនជាវិទ្យាសាស្ត្រហ្នឹងណាវាអត់ពិបាកប្រឡងទេឱកាសប្រឡងមកនិទេសល្អល្អហ្នឹងក៏ស្រួលយល់ដែរចឹងលើកទឹកចិត្តពួកយើងខំផងរៀនបើសិនជាអត់ចេះសពគឺយើងចាប់ដើមរៀនពីមូលដ្ឋានគ្រឹះរៀនពីអីវិញមកកុំឲ្យគេថាអូមកទៅខ្ញុំបិញខ្ញុំខ្សោយខ្ញុំត្រូវវិទ្យាសាស្ត្រដល់ប្រឡងព្រោះអីខ្ញុំចង់ប្រឡងជាប់ណាមួយខ្ញុំចង់រៀនមុខជំនាញនៅសាកលចាំគិតខែមទៀតគិតចឹងអត់ការទៅយើងផងពីទី10ទី11ហ្នឹងហើយរើសវិទ្យាសាស្ត្រទៅហើយខំបង្រៀនទៅសោះតែវិទ្យាសាស្ត្រហ្នឹងពេលឡើងចប់ទី12គឺយើងអាចជាបានពលីចាំរៀនអីក៏បានដែរជាសាស្ត្របើសិនយើងចង់ប្រកែទៅពេលដែលយើងផងរៀនទីថ្នាក់វិទ្យាល័យប្រកែវិទ្យាសាស្ត្រហើយគឺយើងអាចរៀនជំនាញអីក៏បានចាំរៀនតទៅជាមួយវិទ្យាសាស្ត្រថែមទៀតនៅសកលឬកាន់តែស្រួលថែមទៀតសោះតែយើងចេះជំនាញហ្នឹងច្រើនហើយគណៈគីមីជីវៈយើងយល់ច្រើនចេះច្រើនទៅយើងស្រួលរៀនបន្ថែមទៀតអីចឹងណាចឹងគ្រូលើកទឹកចិត្តចឹងថាសរុបចុងក្រោយស្រួលថាចង់ទៅសង្គមឬវិទ្យាសាស្ត្រអញ្ចឹងយើងត្រូវតែគិតឯបានមកចោតប៉ុន្តែគ្រូចំពោះគ្រូលើកទឹកចិត្តថារៀនវិទ្យាសាស្ត្រទៅទោះបីវាពិបាកគិតលេខបន្តិចមែនប៉ុន្តែនៅពេលយើងអនុវត្តច្រើនអីច្រើនគឺវាពិបាកតែគណិតរូបគីមីជីវៈនឹងវាស្រួលរៀនវាសប្បាយរៀនដែរអញ្ចឹងណាតែដល់សង្គមក៏មិនខុសដែរប្រហែលយើងគិតថាអត់ទេខ្ញុំមិនមែនដោយសារតែគិតវិទ្យាសាស្ត្របានទៅសង្គមទេខ្ញុំចូលចិត្តខាងសង្គមជាងស្រាប់ទោះបីវិទ្យាសាស្ត្រក៏ខ្ញុំមិនខ្សោយដែរគ្រាន់តែខ្ញុំស្រឡាញ់សង្គមជាងហ្នឹងដល់សង្គមក៏អត់ខុសដែរសារតែចំណោះចំណោះចិត្តយើងទៅខាងហ្នឹងតែកុំឲ្យគិតថាចង់គិតពិបាកចង់គិតពិបាកថាគិតថាវិទ្យាសាស្ត្រពិបាកប្រឡងងាយជាប់យកសង្គមទៅប្រឡងជាប់សុសួរបើយើងគិតចឹងហើយយើងអត់ផងរៀនអាហ្នឹងគឺជាកំហុសរបស់យើងព្រោះគ្រូបានណែនាំបានលើកទឹកចិត្តបានបញ្យល់ហើយចឹងណាចឹងសរុបចុងក្រោយទៅរើសវិទ្យាសាស្ត្រគឺជារឿងល្អហើយខំផងរៀនតើដោយសារតែវិទ្យាសាស្ត្រវាទលំទលាយចឹងណាមួយប្រទេសយើងកំពុងរីកចម្រើនចឹងយើងរៀនផ្នែកបែបលក្ខណៈថាតកតងជាមួយនឹងសំណងតកតងជាមួយនឹងវិទ្យាសាស្ត្រឲ្យបានច្រើនទៅយើងជួយធ្វើឲ្យវិស័យវិទ្យាសាស្ត្ររបស់យើងហ្នឹងក៏រីកចម្រើនបានច្រើនដែរតោះអញ្ចឹងយើងគិតពិចារណាឲ្យបានល្អដល់ហ្នឹងខំបងងៀមចាប់ពីថ្នាក់ទី10ទី11អីមកដល់បីយើងមានគ្រឹះបានច្រើនទោះបីយើងរៀនវិទ្យាសាស្ត្រក៏អត់ប្រវាក់យកដែរយើងទៅទៅគឺយើងអាចរៀនតនគេយើងអាចមានឱកាសល្អៗនៅសាកលវិទ្យាល័យក្នុងការប្រឡងប្រជែងក្នុងការរៀននៅសាកលឬក៏ទៅរៀននៅបរទេសអីចឹងណាហ្នឹងហើយចឹងគិតឲ្យបានច្បាស់លាស់ហើយរើសឲ្យបានត្រឹមត្រូវទាំងអស់គ្នាអញ្ចឹងជួបគ្នានៅវីដេអូក្រោយតទៀតជួយគ្នា